បាទសួស្តីបងប្អូនអរគ្នាបាទថ្ងៃនេះខ្ញុំមានវីដេអូមួយបាទដែលចង់បង្ហាញទៅបងប្អូនអរគ្នាបាទក្នុងវីដេអូនេះគឺខ្ញុំនឹងបង្ហាញបងប្អូនអរគ្នាពីរបៀបនៃការធ្វើឲ្យបាទព្រីល background បាទខាងក្រោយណាបាទសម្រាប់ទូរស័ព្ទបងប្អូនអរគ្នាដែលថតទៅវាមិនមានការព្រីលនៅខាងក្រោយបាទដែលទូរស័ព្ទចាប់ focus ណាបាទបើសិនជាវាមិនព្រីលទេបងប្អូនអាចប្រើកម្មវិធីនេះទៅគឺវាអាចធ្វើឲ្យ background ខាងក្រោយនៃរូបភាពរបស់បងប្អូនអរគ្នាហ្នឹងគឺវាមានលក្ខណៈព្រីលបាទព្រីលដែលមើលទៅគឺស្អាតដែរបាទបងប្អូនអរគ្នាបាទដែលមើលទៅគឺឃើញស្អាតមែនទែនបាទទោះបីជាវាមិនស្អាតរហូតទៅដល់កាមេរ៉ារបស់គេដែលមានតម្លៃរាប់ពាន់ដុល្លារក៏ដោយប៉ុន្តែនៅក្នុងកម្មវិធីនេះគឺធ្វើឲ្យបងប្អូនអរគ្នាពេញចិត្តដែរបាទគឺពេញចិត្តនៅជាមួយនឹងកម្មវិធីនេះបាទនេះគឺជាកម្មវិធីនេះបាទដែលវាធ្វើដែលចង់និយាយថាវាចាប់ focus ណាបាទអញ្ចឹងកម្មវិធីនេះគឺបងប្អូនអរគ្នាអាចធ្វើការដំឡើងបាទពាក់ទៅលើទូរស័ព្ទ Android បាទអញ្ចឹងបងប្អូនអរគ្នាអាចចូលទៅក្នុង Play Store បាទអញ្ចឹងបងប្អូនអរគ្នាគ្រាន់តែធ្វើការ search រកពាក្យថាមិញបាទបងប្អូនអរគ្នាបាទអញ្ចឹងនេះបងប្អូនអរគ្នាបាទអញ្ចឹងឈ្មោះនៃកម្មវិធីនេះហើយបាទកម្មវិធីនេះគឺបងប្អូនអរគ្នាគ្រាន់តែធ្វើការ download បាទឬក៏ install ហ្នឹងបាទឬក៏ដំឡើងបាទឲ្យវាពេញមកបាទបន្ទាប់មកគឺបងប្អូនអរគ្នាត្រូវចុចពាក្យថាបើកបាទឬក៏មិនបើកក៏បានដែរបងប្អូនទៅរកកម្មវិធីដែលយើងបាន download មកបាទដែលនៅលើបាទកញ្ចក់អេក្រង់ទូរស័ព្ទរបស់បងប្អូនអរគ្នាបាទអញ្ចឹងនៅពេលនេះគឺខ្ញុំនឹងបង្ហាញបងប្អូនអរគ្នាដែលទៅលើវីដេអូមួយទៅលើរូបថតមួយបាទដែលវាមិនមានការព្រីលបាទនៅ background ខាងក្រោយទេប៉ុន្តែខ្ញុំនឹងធ្វើឲ្យបាទរូបភាពនេះទៅជាព្រីលបាទនៅ background ខាងក្រោយតែម្ដងអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាដែលធ្វើការដំឡើងកម្មវិធីនេះរួចហើយបាទអញ្ចឹងបងប្អូនអរគ្នាអាចចុចនៅលើនឹងមកបាទបន្ទាប់មកបងប្អូនអរគ្នាបាទអញ្ចឹងគឺវាមានជម្រើសរហូតដល់3បាទអញ្ចឹងខ្ញុំសូមយកអាល់ប៊ុមបាទដើម្បីទៅជ្រើសរើសយករូបភាពណាបាទរូបថតដែលយើងបានផ្ទុកនៅក្នុងហ្នឹងបាទអញ្ចឹងយើងចុចមកអូខេអញ្ចឹងខ្ញុំសូមរើសសិនបាទនេះរូបភាពអញ្ចឹងខ្ញុំសូមទៅរើសមួយសិនបាទបងប្អូនអរគ្នាបាទឥឡូវខ្ញុំសូមរើសយករូបនេះចុះបាទរើសយករូបនេះបាទឥឡូវបងប្អូនអរគ្នាមើលមកបាទគឺ background ខាងក្រោយនេះគឺវាមិនបានព្រីលទេបាទគឺវាអត់ព្រីលទេបាទអញ្ចឹងឥឡូវនេះគឺខ្ញុំនឹងធ្វើបាទបង្ហាញបងប្អូនអរគ្នាឲ្យវាមានបាទ background ខាងក្រោយនឹងគឺវាព្រីលណាបាទអញ្ចឹងនៅពេលដែលបងប្អូនឃើញការព្រីលរបស់វាគឺបងប្អូនខ្ញុំជឿថាបងប្អូនប្រហែលជាពេញចិត្តបាទគឺពេញចិត្តអញ្ចឹងនៅពេលដែលយើងធ្វើឲ្យព្រីលនៅខាងក្រៅហើយបងប្អូនអាចបាទយកទៅផុសនៅក្នុងបណ្ដាញសង្គម Facebook បានបាទដែលជួនកាលអាចមើលច្រឡំដែរបាទអញ្ចឹងតោះឥឡូវកុំឲ្យខាតពេលយូរបងប្អូនទាំងគ្នាបាទអញ្ចឹងតាមដានជាមួយខ្ញុំទាំងអស់គ្នាអូខេនៅពេលដែលបងប្អូនជ្រើសរើសយករូបដែលបងប្អូនពេញចិត្តថានឹងធ្វើឲ្យវាព្រីលនៅខាងក្រៅហើយអញ្ចឹងបងប្អូននឹងឃើញតម្រងនៅខាងនេះបាទតម្រងខាងនេះណាបាទអញ្ចឹងបងប្អូនអរគ្នាយកតម្រងខាងលើនឹងតែម្ដងបាទអញ្ចឹងបងប្អូនអរគ្នាយកម្រាមដៃរបស់បងប្អូនអរគ្នាដោយគូសបាទដោយគូសនៅលើនេះនៅលើរូបភាពរបស់បងប្អូនអរគ្នាណាបាទអញ្ចឹងបងប្អូនអរគ្នាធ្វើការគូសមកបាទអញ្ចឹងខ្ញុំសូមធ្វើការគូសបន្តិចសិនបាទឥឡូវនៅពេលដែលបងប្អូនទាំងអស់គ្នាគូសហើយបាទគឺវានឹងឃើញតម្រងបែបនេះបាទគឺក៏ឃើញ
ពណ៌ក្រហមដិតបាទទាំងអស់តែម្ដងបាទអញ្ចឹងបងប្អូនប្រហែលជាឆ្ងល់ថានៅពេលដែលធ្វើអញ្ចឹងតើវាព្រាលនៅម្ដុំតាណាបាទបើសិនជាឃើញក្រហមអញ្ចឹងបាទឥឡូវអញ្ចឹងបងប្អូនអរគ្នាបាទអញ្ចឹងបងប្អូនអរគ្នាតាមដានជាមួយខ្ញុំទៅខ្ញុំជឿថាបងប្អូនអរគ្នាប្រកាសជាធ្វើបានបាទអញ្ចឹងបងប្អូនអរគ្នាត្រូវកលែងមកមើលខាងនេះដដែលអញ្ចឹងបងប្អូនអរគ្នាត្រូវរើសបាទយកកឡោនទី3បាទអញ្ចឹងបងប្អូនចុចលើកឡោនទី3បាទបន្ទាប់មកបងប្អូនអរគ្នាបាទយកម្រាមដៃរបស់បងប្អូនអរគ្នាយកមកគូសបាទគូសលើលូគូសលើអានេះបាទគូសលើអាក្រហមក្រហមមិនមែនគូសលើរូបរបស់យើងទេណាបាទបងប្អូនអរគ្នាគូសលើនឹងបន្ទាប់មកបងប្អូនទាំងអស់គ្នាប្រឡែងដៃចេញមកអូខេអញ្ចឹងបងប្អូនអរគ្នាឃើញទេបាទគឺវាបាត់ហើយគឺវាបាត់អាក្រហមហើយបាទអញ្ចឹងយើងយកម្រាមដៃយើងគូសខាងនេះទៀតមកបាទគឺវាបាត់ទីរិញអញ្ចឹងយើងអាចប្រីកវាបន្តិចមកបាទដើម្បីគូសវាបាទគូសវាបាទអញ្ចឹងបងប្អូនអរគ្នាគូសមកបាទគូសឲ្យចំអាពណ៌ក្រហមហ្នឹងណាបាទអញ្ចឹងបងប្អូនអរគ្នាគូសឲ្យចំអាក្រហមហ្នឹងមកដើម្បីឲ្យវាដាច់បាទញ៉ាំអញ្ចឹងខ្ញុំសូមធ្វើការគូសបន្តិចសិនអូខេអញ្ចឹងខ្ញុំគូសឲ្យអស់សិនបងប្អូនអរគ្នាបាទអញ្ចឹងធ្វើការរងចាំបន្តិចបងប្អូនអរគ្នាបាទអញ្ចឹងខ្ញុំនឹងធ្វើឲ្យវាឃើញព្រាលដែលកទៅខ្ញុំជឿថាបងប្អូនអរគ្នាប្រហែលជាស្រឡាញ់បាទប្រហែលជាស្រឡាញ់អូខេអញ្ចឹងខ្ញុំសូមគូសតានីបន្តិចដោយសារតែតានីវាដាច់បាទអញ្ចឹងខ្ញុំគូសវាបន្តិចសិនហើយបន្ទាប់មកខ្ញុំនឹងគូសបាទក្រហមដើម្បីកាត់វាចេញម្ដងទៀតបាទបាទយើងគូសមកបាទគូសឲ្យវាធ្វើម៉េចឲ្យដាច់អាហ្នឹងណាបាទគូសទៀតមកបាទអញ្ចឹងខ្ញុំសូមគូសតានេះឡើងមកវិញបាទដោយសារតានេះដាច់យើងដាច់សក់បន្តិចបាទអញ្ចឹងយើងគូសមកបាទឲ្យដាច់មកអូខេឥឡូវខ្ញុំគិតថាប៉ុណ្ណឹងសិនចុះបាទអញ្ចឹងខ្ញុំនឹងបាទខ្ញុំសូមគូសតានេះបន្តិចទៀតសិនបាទឥឡូវនៅពេលដែលយើងគូសអញ្ចឹងហើយបងប្អូនត្រូវទាំងអស់គ្នាត្រូវកលែកមកមើលបាទពាក្យនិចខាងលើអញ្ចឹងបងប្អូនចុចលើពាក្យថានិចមកអូខេឥឡូវបាទគឺវាឃើញព្រាល background ហ្នឹងបាទប៉ុន្តែយើងមើលខាងនេះបាទគឺវាអត់ទាន់ស្អាតទេដោយសារតែវានៅចន្លោះនេះអញ្ចឹងបងប្អូនអរគ្នាអាច back ថយក្រោយវិញបានបាទ back ថយក្រោយវិញមកបាទដោយសារតែតានេះយើងគូសបាទយើងគូសខ្លាំងពេកអញ្ចឹងវាដាច់ទៅហ្នឹងណាបាទគឺវានិយាយទៅគឺយើងគូសហ្នឹងវាចង្អាយវាសក់ខ្លាំងបាទដល់អញ្ចឹងទៅគឺវាចាប់យកតំណឹងខ្លាំងអញ្ចឹងនៅពេលដែលបងប្អូនអរគ្នាធ្វើខ្ញុំជឿថាប្រហែលជាអាចធ្វើស្អាតជាងនេះបាទអញ្ចឹងខ្ញុំសូមទៅមុខមកបាទប៉ុន្តែបងប្អូនអរគ្នាអាចឃើញបាទការព្រាល background នេះបាទ background នេះគឺខ្ញុំគិតថាបងប្អូនប្រហែលជាបាទគឺប្រហែលជាអាចពេញចិត្តហើយជាមួយនឹងការ background នេះ background នេះអញ្ចឹងដោយសារតែវាឃើញតានេះតិចច្រឡោះបន្តិចបាទអញ្ចឹងបងប្អូនអរគ្នាសារក្រោយនៅពេលដែលបើសិនជាបងប្អូនអរគ្នាធ្វើណាបាទបងប្អូនអរគ្នាត្រូវធ្វើមិនគូសឲ្យចំចែកកុំឲ្យវាឃ្លាតឆ្ងាយពីរូបរាងយើងឬក៏សក់យើងអញ្ចឹងណាបាទបើសិនជាពេញហើយគឺបងប្អូនពិបាកបាទពិបាកក្នុងការនេះដាក់ឲ្យវាព្រាលបន្តណាបាទអញ្ចឹងបងប្អូនអរគ្នាអាចបាទអាចគូសឲ្យបានស្អាតជាងនឹងមកបាទអញ្ចឹងនៅខាងនេះបាទនេះបឡូនេះបឡឺនេះបាទអញ្ចឹងគឺកន្លែងបឡឺនេះគឺឲ្យបងប្អូនទាំងអស់គ្នាអាចសេរីបាទអាចសេរីនៅនេះណាបាទ background របស់បងប្អូនអរគ្នាណាបាទឃើញទេបាទនេះឥឡូវយើងបថយមកបាទអញ្ចឹងគឺអស់ហើយអញ្ចឹងយើងចូលតើយើងចូលឲ្យព្រាលនឹងខ្លាំងឬក៏តិចបាទអញ្ចឹងបងប្អូនអាចឃើញនេះឃើញទេបាទឃើញហើយព្រាលនឹង
បាទអូខេអញ្ចឹងបងប្អូនអរគ្នាបាទអញ្ចឹងបងប្អូនអាចយកបាទទំហំនៃការព្រីលនេះប៉ុណ្ណាក៏បានដែរបាទសំខាន់គឺលើបងប្អូនបាទដែលស្រឡាញ់គិតថាតើបងប្អូនយកប៉ុណ្ណាគឺបងប្អូនអាចយកតែប៉ុណ្្នឹងមកអូខេហើយនៅខាងក្រោមបាទខាងក្រោមនេះគឺកន្លែងឲ្យយើងសេរីបាទពាក់ព័ន្ធទៅលើអាហ្នឹងដែរបាទគឺពណ៌នេះឃើញទេតើយើងយកពណ៌នៃរូបយើងតើយើងយកពណ៌របៀបម៉េចបាទគឺយើងអាចកែបានបងប្អូនអរគ្នាបាទបាទអញ្ចឹងបងប្អូនអរគ្នាបាទអញ្ចឹងកម្មវិធីនេះគឺវាមានប៉ានេះបាទគឺការបង្ហាញនេះគឺខ្ញុំសូមបង្ហាញត្រឹមតែប៉ុណ្ណេះបាទអញ្ចឹងបើសិនជាបងប្អូនអរគ្នាចង់បាននៅនេះ Focus ដែលវាចាប់អា Focus បាទអញ្ចឹងបងប្អូនអរគ្នាអាច download នៅកម្មវិធីនេះមកបាទហើយបងប្អូនអរគ្នាធ្វើការដំឡើងហើយធ្វើតាមវីដេអូនេះរបស់ខ្ញុំទៅខ្ញុំជឿថាបងប្អូនអរគ្នាប្រកាសជាធ្វើបានបាទប្រកាសជាធ្វើបានទាំងអស់គ្នាតែម្ដងអូខេអញ្ចឹងវីដេអូរបស់ខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទជួបគ្នានៅក្នុងវីដេអូក្រោយទៀតបាទអូខេបាយបាយ